ីវប្រវត្តិព្រះអាចារ្យហែមជីវបោះពុំផ្សាយដោយគណៈកម្មការអន្តរក្រសួងទទួលបន្ទុករៀបចំពិធីបុណ្យរំលាយអធិធាតព្រះអាចារ្យហែមជីវនៅថ្ងៃទី20-21ខែកក្កដាឆ្នាំ1972លោកអាចារ្យហែមជីវកើតនៅថ្ងៃអង្គារខែមិញឆ្នាំចពុទ្ធសករាជ2441គ្រិស្តសករាជ1898នៅឃុំទំនប់ធំស្រុកពញាឮខេត្តកណ្ដាលឪពុកឈ្មោះហែមធ្វើជាមេស្រុកម្ដាយឈ្មោះទីវមានបងប្អូន4នាក់គឺឈ្មោះហែមលីហែមហួតនាងហែមសុចនិងនាងហែមសាយឯលោកហែមជីវជាកូនទី2បន្ទាប់ពីហែមលីកាលនៅពីក្មេងកុមារហែមជីវមានជីវភាពដូចក្មេងអ្នកស្រុកអ្នកស្រែធម្មតាដែរធ្លាប់ដើរតាមម្ដាយទៅស្រែធ្លាប់ឃ្វាលគោជាមួយក្មេងកង្វាលធ្លាប់អាស្រ័យទឹកតាមដានជើងគោធ្លាប់ចំចាយធ្លាប់អាស្រ័យបាយហាលថ្ងៃក្ដៅនៅកណ្ដាលស្រែធ្លាប់ត្រូវភ្លៀងត្រូវខ្យល់គឺមានសម្បល់ស្បែកជាកូនកសិករសុទ្ធសាធហើយដោយឪពុកម្ដាយជាអ្នកកាន់គ្រប់ព្រះពុទ្ធសាសនាមុតមមនោះកុមារហែមជីវក៏តែងទៅចូលវត្តចូលវាស្ដាប់លោកសូត្រធម៌លោកទេសរាល់ឱកាសបុណ្យជាមួយឪពុកម្ដាយពុំដែលអខានលុះវ័យល្មមឲ្យនៅវត្តហើយមេស្រុកហែមជាឪពុកក៏បាននាំមកប្រគេនឲ្យនៅនឹងព្រះសង្ឃសទ្ធាជួនណាតវត្តអនឡោមក្រុងភ្នំពេញដោយព្រះគ្រូអង្គនេះក៏ជាធ្លាប់ប្រស័យរាប់អានអ្នកជិតស្និទ្ធរបស់មេស្រុកហែមស្រាប់មកនៅនឹងសង្ឃសទ្ធាជួនណាតកុមារហែមជីវជាក្មេងយកចិត្តទុកដាក់រៀនសូត្រអក្សរលំនាំឥតមានធ្វេះដរាបដល់ចេះអានចេះសរសេរជាកុមារមានបញ្ញាឆ្លៀសវៃមានឫទ្ធិពីសមរម្យព្រះគ្រូសង្ឃសទ្ធាសពប្រទេណះនិមន្តទៅណាមកណាទៅទេតែងយកកុមារហែមជីវឲ្យស្ពាយថងយាមទៅតាមពំដៅខានធ្វើតាមទំលាប់ព្រះពុទ្ធសាសនាម្ដាយឪពុកក៏បានបំពោះកុមារហែមជីវជាសាមណេរហើយឲ្យនៅនឹងព្រះគ្រូសង្ឃសទ្ធាតទៅទៀតសាមណេរហែមជីវក៏ផ្ដើមសិក្សាព្រះបរិយត្តិធម៌ហើយក៏សិក្សាបានចម្រើនដូចលោះជាលំដាប់ដល់អាយុ20ឆ្នាំគ្រិស្តសករាជ1917ក៏បានបំពេញឧបសម្បទាជាភិក្ខុនៅនឹងវត្តលង្កាដោយមានព្រះមហាវិមលធម៌ថោងជាព្រះឧបជាមានព្រះគ្រូរវិជាលូវីអែមនិងព្រះគ្រូសង្ឃសទ្ធាជួនណាតជាគ្រូសូត្រមាននាមឆាយាជាបវរចតនានញោដោយការខិតខំឥតធ្វេះនៅឆ្នាំ1921ព្រះភិក្ខុហែមជីវក៏បានប្រឡងជាប់សញ្ញាបត្រសាលាបាលីជាន់ខ្ពស់លេខ6កាលសម័យនោះរាជការអាណាព្យាបាលបានបង្កើតឲ្យមានសាសនាសាលាបឋមសិក្សានៅតាមវត្តនានាក្នុងប្រទេសហើយបង្កើតមុនគេគឺនៅនឹងខេត្តកំពតកាលនោះចៅហ្វាយខេត្តកំពតគឺបារាំងឈ្មោះរិស្យោមក៏បានពឹងពាក់លោកគ្រូមេគណៈវត្តអង្គរស្រុកតៃហៅវត្តកន្ធោស្រុកកំពង់ត្រាចខេត្តកំពតឲ្យជួយរកព្រះសង្ឃដែលមានសញ្ញាបត្រចេញពីសាលាបាលីជាន់ខ្ពស់ឲ្យមកជួយបង្រៀនព្រះសង្ឃឯទៀត
ដែលនឹងត្រូវប្រើពីវត្តឲ្យទៀតឲ្យទៀតក្នុងខេត្តកំពតដើម្បីឲ្យព្រះសង្ឃទាំងនោះមានចំណេះវិជ្ជាគរុកុសលដើម្បីនឹងបង្ហាត់សាលាបឋមសិក្សានៅក្នុងវត្តរបស់ខ្លួនហើយត្រូវការព្រះសង្ឃដែលមានសមត្ថភាពមកពីភ្នំពេញនោះជួយត្រួតត្រាសាលាបឋមសិក្សាក្នុងខេត្តកំពតផងសូមបញ្ជាក់ថាពេលនោះក្នុងខេត្តកំពតគេនិមន្តព្រះសង្ឃពីវត្តខ្លះក្នុងខេត្តមកនៅនឹងវត្តមួយសម្រាប់ឲ្យនៅរៀនដើម្បីយកចំណេះវិជ្ជាទៅបង្ហាត់បង្ហាញនៅសាលាបឋមសិក្សាដែលនឹងបង្កើតឲ្យមាននៅនឹងវត្តរបស់ព្រះសង្ឃទាំងនោះឯទីវត្តប្រជុំសមណនិស្សិតដើម្បីសិក្សាគរុកុសលគឺវត្តក្រាំងដូងស្រុកបន្ទាយមាសខេត្តកំពតគឺថាគេនិមន្តលោកទៅទីនោះពុំមែនទៅបង្រៀនធម៌អាអ្វីទេគឺទៅអប់រំសមណនិស្សិតដើម្បីឲ្យចេះដឹងទៅបង្រៀនបឋមសិក្សាតទៅទៀតតែប៉ុណ្ណោះគឺទៅផ្នែកអប់រំជាតិយើងត្រូវមានព្រះសង្ឃជាអ្នកដឹកនាំមុខមុនគេជាដរាបចំណែកព្រះមេគណៈវត្តអង្គសរតីកាលបើរេសូដង់ខេត្តកំពតពឹងពាក់ដូច្នេះក៏និមន្តមកទីក្រុងភ្នំពេញជួបនឹងព្រះសង្ឃគ្រូសទ្ធាជូណាតដែលធ្លាប់ស្គាល់គ្នាឲ្យជួយរកព្រះសង្ឃមានសមត្ថភាពតាមរាជការកំណត់នោះព្រះគ្រូសង្ឃសទ្ធាក៏ហៅព្រះភិក្ខុហែមជៀវមកប្រាប់ពីគ្រោះការដោយចង់តម្រូវឲ្យភិក្ខុនេះចេញទៅបម្រើផ្នែកនោះផងព្រះភិក្ខុហែមជៀវក៏បានព្រមព្រៀងនិមន្តទៅដល់សេចក្តីស្ម័គ្រតាំងពីបានចេញពីភ្នំពេញមកបំពេញកិច្ចនៅក្រាំងដូងព្រះភិក្ខុហែមជៀវបានខិតខំយកចិត្តទុកដាក់បម្រើរដ្ឋនិងសាសនាខ្លាំងណាស់ឥតគិតខ្លាចនឿយហត់សោះឡើយលោកបានបង្ហាត់បង្រៀនព្រះសង្ឃដែលមកដោយព្រះទ័យស្មោះនិងដោយខិតខំបំផុតលោកតែងមានពុទ្ធដីកាថាលោកចង់ឲ្យព្រះសង្ឃទាំងនោះចេះដឹងដើម្បីយកចំណេះទៅបង្រៀនកូនចៅខ្មែរតទៅទៀតឲ្យចេះដឹងព្រមគ្នាផងក្រៅអំពីការបង្ហាត់គរុវិជ្ជាភិក្ខុហែមជៀវត្រូវបានឧបាសកឧបាសិកាច្រើនវត្តនិមន្តទៅសំដែងធម៌ទេសនាពន្យល់ពីបុណ្យបាបពីផ្លូវលោកនិងផ្លូវធម៌ដែលមានគេចោះចូលពេញចិត្តនឹងលោកជាច្រើនដោយចិត្តមេត្តានិងសន្តោសនេះព្រះសង្ឃនិងពុទ្ធបរិស័ទចូលចិត្តលោកណាស់នៅខែមីនាឆ្នាំ1931សាលាបាលីជាន់ខ្ពស់ត្រូវការជ្រើសរើសសាស្ត្រាចារ្យសាលាបាលី2រូបបេក្ខជនដែលអាចប្រឡងបានត្រូវមានជាចាំបាច់មធ្យមសិក្សាបတ်សាលាបាលីជាន់ខ្ពស់ព្រះភិក្ខុហែមជៀវក៏ឆ្លៀតឱកាសមកប្រឡងនឹងគេដែរតែគួរឲ្យស្ដាយបន្តិចក្នុងការប្រឡងជ្រើសរើសនោះលោកប្រឡងជាប់លេខ3ដូច្នេះលោកពុំបានជាប់ជាសាស្ត្រាចារ្យដូចបំណងឡើយឯអ្នកជាប់លេខ1និងលេខ2ដែលត្រូវតែងតាំងជាសាស្ត្រាចារ្យនោះក៏ជាមិត្តរបស់លោកដែរគឺព្រះភិក្ខុអុចរស់និងប៉ែនសុខឯព្រះភិក្ខុហែមជៀវក៏ទៅនៅក្រាំងដូងវិញប៉ុន្តែកន្លងមកប្រមាណ6ខែសាស្ត្រាចារ្យម្នាក់នៅសាលាបាលីជាន់ខ្ពស់គឺលោកអុកញ៉ាព្រះធំប្រៃជាកងបានទទួលអនិច្ចកម្មទៅលោកក្រមការជុំម៉ៅធ្វើការនៅព្រះរាជបណ្ណាល័យដែលជាអ្នកចាត់ការក្នុងសាសនសិក្សាធិការក៏បានពិគ្រោះនឹងព្រះគ្រូសង្ឃសទ្ធាចង់សុំតាំងព្រះភិក្ខុហាងជៀវជាសាស្ត្រាចារ្យជុះឡើងវិញដោយពុំចាំបាច់ប្រឡងទៀតព្រោះលោកកាលប្រឡងនោះក៏ជាប់លេខ3ស្រាប់
ព្រះគ្រូសង្ឃសត្ថាសូមឲ្យលោកជុំម៉ៅនិងអស់លោកឯទៀតចុះកុំឲ្យមានពាក្យគេថាលោកជួយតែសិស្សរបស់ឯងលោកជុំម៉ៅក៏បានពីគ្រូនិងអ្នកធំខាងលើទៀតជាដើមគឺនាងកញ្ញាកាបលេសអ្នកគ្រប់គ្រងព្រះបណ្ណាល័យព្រះមហាវិមលធម្មថោងចាងវាងសាលាបាលីជាន់ខ្ពស់រេស៊ីដង់ស៊ូបេរីយ៉ាព្រមទាំងសម្ដេចក្រៃបណ្ណរដ្ឋមន្ត្រីក្រសួងសិក្សាធិការអស់លោកទាំងនោះបានយល់ព្រមតាមសំណើនេះថ្ងៃទី22ខែកុម្ភៈឆ្នាំ1932ព្រះភិក្ខុហែមជៀវត្រូវបានតែងតាំងជាសាស្ត្រាចារ្យភាសាបាលីនៅសាលាបាលីជាន់ខ្ពស់ហើយបន្ថែមលើនាទីសាស្ត្រាចារ្យនេះលោកគ្រូត្រូវតែតែងតាំងជាសមាជិកក្រុមជំនុំព្រះត្រៃបិដកទៀតផងរាជបញ្ញត្តិលេខ36ចុះ26មីនាឆ្នាំ1932ក្នុងជំនាន់លោកស៊ីសវត្តមនីវងនិងរេសដង់ស៊ូបេរីយ៉ាសិលប្រេសកាលបើបានធ្វើជាសាស្ត្រាចារ្យនៅសាលាបាលីជាន់ខ្ពស់ហើយនោះលោកក៏បានមានមិត្តភក្តិអ្នកចេះដឹងកាន់តែច្រើនជាពិសេសបាននៅចិត្តព្រះសង្ឃកំពូលកំពូលចំនួននោះផងដែលរឹតតែធ្វើឲ្យលោកមានចំណេះទូទៅកាន់តែប្រសើរឡើងម្យ៉ាងទៀតការបង្ហាត់បង្រៀនសិស្សក៏អាចឲ្យលោកមានការពិសោធន៍ជ្រាលជ្រៅថែមទៀតសាស្ត្រាចារ្យសម័យនោះគេហៅខ្លីថាអាចារ្យលោកអាចារ្យហែមជៀវមានគេស្គាល់ដោយច្រើនដោយសារលោកពូកែបង្រៀនពូកែទេសប៉ុន្តែសំខាន់បំផុតដែលធ្វើឲ្យលោកមានឈ្មោះល្បីនោះគឺត្រង់លោកជាព្រះសង្ឃស៊ីវិល័យភ្លឺស្វាងលោកមានគំនិតថ្មីថ្មីជាច្រើនពោលឲ្យចំទៅនោះគឺថាលោកជឿនលឿនស្រឡាញ់ឯករាជ្យស្រុកទេសហ៊ាននិយាយហ៊ានថាដែលសម័យនោះគេពុំសូវហ៊ានលោកអាចារ្យហែមជៀវមានរូបលក្ខណៈស្មាធំចង្កេះរាវថ្ងាស់ទូលាយផ្គៀមផ្កើងសំឡេងក្រែងក្រអៅមូលក្រលួចជាអ្នកមានវោហារបានមាត់បានកគេចូលចិត្តសម្ដីលោកណាស់លោកមានកិរិយាស្រគត់ស្រគំហើយមានបរមមណ្ឌលសំរុំមិនរយិរយារឹកពីថ្លៃធ្នូនិងសង្ហាលោកជាអ្នកមានអនាម័យលោកអាចារ្យហែមជៀវមានគំនិតជឿនលឿននិយមចូលចិត្តដឹងស្ថានភាពពិភពលោកលោកចូលចិត្តអានសារព័ត៌មានទស្សនវដ្ដីជាភាសាថៃនឹងកាសែតបារាំងមានកាសែត La Vérité Opinion Impartial និង President ឯសារព័ត៌មាននិងទស្សនវដ្ដីជាតិយើងពុំទាន់មានទេមានតែសារព័ត៌មាននគរវត្តដែលចាប់ចេញផ្សាយពីឆ្នាំ1936ដែលដឹកនាំដោយលោកសឹងខាន់ប៉ាច់សឿនសំវ៉ាឯទស្សនវដ្ដីគ្មានសោះសម័យនោះប្រជាជនពិភពលោកអារ៉ាប់និងអាហ្វ្រិកដែលនៅក្រោយអាណានិគមបារាំងចេះមានគំនិតបះបោរទាមទារយកឯករាជ្យហើយមេអាណានិគមនេះតែងតែប្រើកម្លាំងអាវុធបង្ក្រាបប្រទេសទាំងនោះដំណឹងនេះនាំឲ្យលោកអាចារ្យហែមជៀវមានគំនិតកាន់ជើងជួយគិតវាសនាប្រទេសតូចតាចទាំងនោះរួចផ្គូផ្គងមកនឹងប្រទេសខ្មែរដែលនៅក្រោមអំណាចបារាំងផងដែរលោកតែងនិយាយស្ងាត់កំបាំងថាបារាំងជាអ្នកជិះជាន់គេណាស់
លោកអាចារ្យហែមជៀវមិត្តបារាំងម្នាក់ឈ្មោះម៉ានីពូដែលចេះតែនិយាយពីរឿងនយោបាយសកលលោកប្រាប់លោកហាក់ដូចជារឹតតែបំភ្លឺលោកឲ្យកាន់តែភ្លឺឡើងទៀតផងសម័យនោះផងបារាំងនិងអាឡឺម៉ង់ផ្ដើមច្បាំងគ្នាលោកអាចារ្យហែមជៀវបានតាមដានព្រឹត្តិការណ៍នោះរាល់ថ្ងៃហើយបើឃើញព័ត៌មានថាទ័ពបារាំងចាញ់អាឡឺម៉ង់លោករមែងមានព្រឹត្តិការណ៍ប្រាប់សិស្សគណៈនិងមិត្តភក្តិថាបារាំងអន់ណាស់អាឡឺម៉ង់ទើបពូកាសម័យនោះប្រទេសយើងនៅក្រោមអំណាចបារាំងមន្ត្រីខ្មែរភាគច្រើនសឹងតែចូលចិត្តបារាំងផ្គាប់គុណបារាំងដើម្បីបំស័កគេមិនត្រូវការនឹងរឿងរំដោះស្រុកទេសអ្វីទេពំនូលរបស់ព្រះអាចារ្យហែមជៀវរមែងជ្រួតជ្រាបដល់ត្រចៀកអស់លោកទាំងនោះដែលធ្វើឲ្យអស់លោកទាំងនោះមិនសប្បាយចិត្តគេគួចក្នុងចិត្តថាលោកអាចារ្យហែមជៀវប្រឆាំងនឹងបារាំងហើយលោកគ្រូអាចារ្យប៉ែនសុខដែលជាមិត្តភក្តិដឹងថាគេមិនសប្បាយចិត្តនឹងព្រះអាចារ្យហែមជៀវក៏ប្រាប់រំលឹកព្រះអាចារ្យនេះថាសូមឲ្យលោកប្អូនជៀវឯងប្រយ័ត្នមាត់បន្តិចទៅពីព្រោះមានគេសង្កល់ថាយើងប្រឆាំងនឹងបារាំងប្រយ័ត្នកេងបារាំងគេយកការបានគេនឹងចាប់ទៅធ្វើទោសតែលោកអាចារ្យហែមជៀវឆ្លើយតបវិញថាលោកបងសុកឯងបើមិនហ៊ាននិយាយនៅឲ្យស្ងៀមទៅបើមិនជួយជោគជួយចៅកុំយកជើងរាទឹកនៅឲ្យស្ងៀមចាំឆ្អិនចាំស៊ីទៅសម័យនេះត្រូវតែហ៊ាននិយាយខ្លះដាស់គ្នាឲ្យយល់រឿងពិភពលោកពិភពលោកគេភាកផ្អើលខ្លះហើយយើងត្រូវបើកភ្នែកមើលគេខ្លះផងលោកអាចារ្យសុកក៏នៅស្ងៀមខ្លាចព្រះអាចារ្យហែមជៀវបន្ទោសលោកអាចារ្យមានសិស្សចំណិតមួយរូបគឺលោកនួនដួងលោកនួនដួងមាននិស្ស័យដូចលោកដែរដោយនិស្ស័យគំនិតជាអ្នកបដិវត្តដែលសម័យនោះគេមិនដឹងនឹងឲ្យឈ្មោះហៅដូចម្តេចផងនោះលោកអាចារ្យហែមជៀវតែងតែចង់ឃើញស្រុកទេសចេញផុតពីចំណុះគេចង់ឃើញការតស៊ូរបស់ប្រជាជនខ្មែរដើម្បីឯករាជ្យដូច្នេះទេសនាក្នុងទីណាក៏ដោយពោលអ្វីក៏ដោយច្រើនតែផ្អៀងទៅលើការរំលឹកដាស់តឿនពុទ្ធបរិស័ទឲ្យយល់ដឹងរឿងជាតិនោះជាដរាបធម្មទេសនារបស់លោកមានច្រើនតែរឿងវេរយៈព្យាយាមកុំឲ្យខ្ជិលច្រអូសលោកថាការខ្ជិលច្រអូសបណ្តែតបណ្តោយប្រចាំគេប្រចាំឯងនោះគឺជាទោសនាំឲ្យខ្លួនធ្លាក់ទៅក្នុងទាសភាពដោយត្រង់តែម្ដងលោកចូលចិត្តយកពាក្យទាសភាពនេះមកវែកយាយណាស់ហើយផ្គូផ្គងប្រៀបធៀបជារបៀបដាស់តឿនសម្រាប់ស្រុកទេសផងលោកមានពុទ្ធដីការីរឿយថាយើងរាល់គ្នានៅក្នុងវត្តសង្សារនេះសឹងស្ថិតនៅក្នុងអនុភាពរបស់កិលេសគ្រប់គ្នាយើងជាទាសកររបស់កិលេសគ្រប់គ្នាទាសភាពនេះជាទម្ងន់សង្កត់ជីវិតរបស់យើងមួយជាន់ទៅហើយប៉ុន្តែធ្វើម្តេចបើយើងនៅត្រាំនៅក្នុងអណ្ដុងវត្តសង្សារដូច្នោះទៅហើយនឹងកិច្ចតណារួចយើងទ្រាំទៅចុះប៉ុន្តែបើយើងនេះឯងនៅសុខចិត្តប្រគល់ខ្លួនជាទាសកររបស់មនុស្សដូចគ្នាទៀតនោះការនេះគួរឲ្យស្ដាយពេកណាស់យើងដូចជាសត្វធាតតែម្ដងយើងមិនគួរទទួលទម្ងន់ទាសភាពនេះមកទូលរែកទៀតសោះលោកអាចារ្យហែមជៀវបានរំលឹកសិស្សគណៈថាកើតមកជាមនុស្សត្រូវមានការព្យាយាមតស៊ូកុំអស់សង្ឃឹមឲ្យសោះអំពីរឿងព្យាយាមវីរិយៈ
លោកឧសាព្រះជនកតជាតកមកដំណើរស្ទើរគ្រប់រឿងដែលត្រូវទេសនាដើម្បីពន្យល់អ្នកស្ដាប់ឲ្យកើតគំនិតគិតព្យាយាមឡើងលោកថាព្រះជនកពោធិសត្វលោកពុំលះបង់វិរិយភាពឡើយសូម្បីលិចសំពូវងវែងកោះត្រៃឃើញមុខជាស្លាប់កណ្ដាលសមុទ្រនោះក៏ដូចនេះក៏លោកនៅតែតាំងស្មារតីត្រដោះហើយតទៅទៀតថែមទាំងឆ្លៀតខ្ពស់មាត់សម្អាតថ្មិញទន្ទេញធរអតិថានពេលព្រះច័ន្ទពេញបរមីដែលលោកមើលពីសមុទ្រទៅគឺលោកមានវិរិយភាពមាំណាស់ពុំបណ្ដោយឲ្យការអស់សង្ឃឹមមកទាញយកអាយុសង្ខារលោកឡើយនោះជារឿងមហាជនកៈនៅក្នុងលំហសមុទ្រម្ដេចក៏គង់លោកខំទល់តែបានសម្រេចចុះជើងរាល់គ្នានៅលើគោកត្រឡាំងម្ដេចក៏ខ្ជិលម្ដេចក៏ដាក់ធុរៈចំពោះកិច្ចការក៏ចាំវាសនាមកដឹកមុខរួចពីពោលដូច្នេះព្រះសង្ឃហែមជៀវក៏ពោលបញ្ជាមករឿងស្រុកទេសដែលរាល់គ្នាត្រូវតែព្យាយាមរចនាឲ្យប្រសើរថ្លៃថ្លាឡើងប្រការមួយទៀតលោកចូលចិត្តទេសនារំលឹកដាស់តឿនប្រជាជនខ្មែរឲ្យមានគំនិតលះបង់ទម្លាប់អាក្រក់នៅក្នុងសង្គមផងនៅសម័យនោះខ្មែរយើងនៅមានទម្លាប់បាយ៉ាងក្នុងរឿងរៀបចំកូនឲ្យមានគូស្រករគឺម្ដាយឪពុកខាងស្រីចូលចិត្តឲ្យកូនប្រសាបំរុងការមកបំរើខ្លួនជួនកាលបង្កប់ឲ្យខាងប្រុសធ្វើផ្ទះក្បឿងគ្រឿងស្រឡៅ 3-4 ខ្នងឲ្យខ្លួនការបង្កប់ដូច្នេះលោកយល់ថាជាអយុត្តិធម៌ពេកណាស់ហើយខុសនឹងសង្គមធម៌ផងព្រោះម្ដាយឪពុកត្រូវមានសង្កហធម៌ចំពោះកូនមិនថាប្រុសថាស្រីទេគឺសង្គ្រោះស្រឡាញ់ស្មើហើយបើយើងតែទៅលើកូនប្រុសដូច្នេះហាក់យើងមិនពេញចិត្តកូនប្រុសសោះកូនប្រុសនោះពុំមែនមានតែខាងគេទេយើងក៏មានដែរហើយបើយើងមិនព្រមនាំគ្នាជម្រុះទម្លាប់នេះចេញទេនោះកូនប្រុសយើងក៏ត្រូវធ្ងន់កដែរពេលដែលត្រូវទៅស្ដីបណ្ដឹងកូនស្រីគេនោះម្យ៉ាងទៀតការគៀបសង្កត់ខ្លាំងពេកគឺបង្កប់ខ្លាំងពេករហូតដល់ខាងប្រុសគ្នាធ្លាក់ក្រដណ្ដាបនោះវាមិនមែនវេទនាតែប្រុសនោះទេខាងកូនស្រីយើងនេះឯងនេះក៏ត្រូវវេទនាទៅផងដែរហេតុនេះបើយើងបន្ធូរបន្ថយខ្លះជួយសម្រាលខ្លះទៅនោះក៏ដូចជាជួយខ្លួនយើងទៅវិញទេកូនប្រសាយើងបានធូរកូនស្រីយើងក៏បានស្រួលយើងជាម៉ែឪក៏ស្រណុកសុខចិត្តគ្រួសារទាំងមូលក៏មានសុភមង្គលលោកអាចារ្យហែមជៀវចូលចិត្តអប់រំឲ្យម្ដាយឪពុកបញ្ជូនកូនទៅសាលារៀនឆ្លៀតឱកាសរៀបលោកបានរំលឹកដាស់តឿនឲ្យពុទ្ធបរិស័ទបញ្ជូនកូនចៅទៅរៀននៅសាលាដែលរាជការបានបង្កើតតាមវត្តហើយថាឲ្យនាំកូនចៅទៅរៀននៅក្រុងផងដោយសូមផ្ដាំផ្ញើទុកនឹងលោកសង្ឃលោកតែងថាការចេះដឹងជាពន្លឺធំណាស់កាលណាយើងល្ងង់បីដូចជាភ្នែកងឹតចេះតែដើរទៅពៀនត្រកពៀនត្រាំងសម័យនោះប្រជាជនខ្មែរយើងពុំសូវឲ្យកូនចៅទៅរៀននៅសាលាទេព្រោះយល់ថាសាលានោះជាសាលាបារាំងរៀនទៅពួកបារាំងនឹងកេញយកកូនទៅធ្វើទាហានលោកគ្រូអាចារ្យហែមជៀវតែងទៅជួយពន្យល់បំបត្តិកម្លាយចង្រៃនោះចេញជារឿយៗក្រៅពីនេះលោកអាចារ្យហែមជៀវតែងគិតដល់សុខភាពនៃអ្នកភូមិផងនៅតាមស្រុកភូមិដែលលោកបាននិមន្តទៅដល់នោះបើឃើញក្មេងខ្មាំងឯណាមិនស្អាតប្រឡាក់ប្រឡូក
លោកតែងនាំយកទៅនិទានជាឧទាហរណ៍ឲ្យអ្នកឯទៀតកូនចៅដោយរំលឹកមានតែការកខ្វក់ការប្រឡាក់ប្រឡូកនឹងនាំឲ្យមានរោគមានជំងឺហើយបើមានជំងឺឆ្លងផងទៀតនោះនឹងឆ្លងស្លាប់អស់ទាំងភូមិមិនខានលោកថាខ្មែរយើងស្លាប់ដោយជំងឺឆ្លងនេះច្រើនលើកមកហើយតាំងពីសង្គមអដងមកស្លាប់ដោយរោគអត់អសន្តរោគអហិវត្តរោគស្ទើររលីងពីស្រុកលោកថាខ្មែរយើងមានគ្នាតិចផងបើស្លាប់ដោយរោគរាតត្បាតស្ទើរពាយដូច្នេះទៀតនោះមុខគួរឲ្យស្ដាយពន់ពេកណាស់លោកសុំឲ្យពុទ្ធបរិស័ទសម្អាតកូនចៅនិងរូបកាយជៀសវាងជំងឺផងជាមួយនឹងជីវភាពសង្គមសម័យនោះលោកអាចារ្យហែមជីវតែងតែទាស់ប្រទេយ៉ាងខ្លាំងព្រោះមិនឃើញមានជនជាតិខ្មែរស្រវាប្រទេញរៀនវិជ្ជាបច្ចេកទេសអ្វីសោះសម័យនោះពួកយន្តការីធ្វើឡានធ្វើម៉ាស៊ីនអ្វីអ្វីចឹងតែជាជនជាតិយួនសំបីអ្នកតខ្សែភ្លើងក៏ជាជនជាតិយួនដែរខ្មែរគ្មានម្នាក់សោះលោកចង់ឲ្យខ្មែរយើងចេះដឹងវិជ្ជាផ្នែកនេះណាព្រោះដូចជាយ៉ាប់ពេកខ្មែរម្ចាស់ស្រុកហើយនោះទៅពឹងគេឲ្យធ្វើការជួសសោះបើគ្រឿងជួសជុលឡានតភ្លើងអ្វីអ្វីដូច្នេះដោយគំនិតនេះលោកអាចារ្យហែមជាក៏ចាត់ឲ្យកូនសិស្សលោកជាច្រើនអ្នកទៅរៀននៅសាលាដែកនិងរៀនរឿងខ្ចៅខ្ចងម៉ាស៊ីនភ្លើងនោះទៀតផងកាលនោះមានឈ្មោះប៉ាវជាដើមដែលក្រោយមកក៏ចេះដឹងក្រនបាដែរឬម៉ាស៊ីនរថយន្តផ្សេងផ្សេងលោកប៉ាវនេះតែងខ្ចីឡានគេបើកជូនលោកអាចារ្យពេលដែលលោកត្រូវគេនិមន្តទៅទេសខេត្តឆ្ងាយឆ្ងាយសូមបញ្ជាក់ថាសម័យនោះឡានឈ្នួលតិចណាស់ពិបាករងចាំជិះណាស់ហើយទៅមកយូរពេកផងបើគេនិមន្តទៅតែមុនពេលកំណត់បន់ទៅបានមកវិញក៏ដែរគឺរអាក់រអួលណាស់មិនដូចចិត្តទេដំណើរនេះនាំឲ្យខកច្រើនហើយខូចពេលដែលត្រូវបង្ហាត់បង្រៀនសិស្សសាលាបាលីផងលោកមានសិស្សចាំជួយរករថយន្តដូច្នេះជាការស្រួលចង់និមន្តចេញទៅស្មើម៉ោងណាក៏បានមកវិញថ្មម៉ោងណាក៏បានមិនខាតពេលនឹងធ្វើការនៅភ្នំពេញឯណាសោះព្រះអាចារ្យហែមជីវត្រូវគេនិមន្តខ្វាត់ខ្វែងសម្បានណានិមន្តទេសនិមន្តឲ្យទៅជួយរៀបចំបុណ្យសឹងតែគ្មានសល់អតិថិលោកជាអ្នកពូកែចាត់ចែងរៀបចំបុណ្យបុណ្យអ្វីក៏ដោយបុណ្យខ្មោចបុណ្យផ្កាបុណ្យកឋិនបុណ្យជាទម្លាប់របស់ខ្មែរកាលបុណ្យសពញោមព្រះអាចារ្យ80ជាមិត្តនោះក៏មានលោកអាចារ្យហែងជាវជាអ្នកជួយផងដែរសម័យនោះគេត្រូវលោកសម្បើមណាស់ឈ្មោះលោកក៏កាន់តែលេចឮខ្លាំងឡើងនៅក្នុងស្រុកទេសសម័យនោះទៀតគេល្បីថាសិស្សរបស់ព្រះគ្រូសង្ឃសទ្ធាជួនណាតពូកែទេសនឹងចេះដឹងសម្បើមណាស់លោកព្រះសង្ឃសទ្ធាឡើងជាងារព្រះពុទ្ធឃោសាចារ្យព្រះអាចារ្យហែងជាវក៏បានងារជាព្រះបាឡាត់ឃោសនៈរបស់ព្រះពុទ្ធឃោសាចារ្យតមកកាលនោះលោកគង់ជាមួយនឹងព្រះពុទ្ធឃោសាចារ្យគាត់ជាមួយគ្នាគឺគាត់មួយស្ថិតនៅខាងក្រោយមហាគាត់សម្ដេចព្រះសង្ឃរាជនៅវត្តអនឡោមសប្ដាហ៍ថ្ងៃនេះលោកគ្រូអាចារ្យហែងជាវជាអ្នកដឹងគុណមេត្តាបិតាខ្លាំងណាស់លោកឧបត្ថម្ភមេត្តាបិតាដោយសេចក្តីគោរពម្យ៉ាងវិញទៀតចំពោះព្រះពុទ្ធឃោសាចារ្យជួនណាតជាគ្រូនោះក៏លោកគ្រូអាចារ្យហែងជាវគ្រប់ប្រណិប័តណាស់លោកបំរើគ្រូតាមតែគ្រូត្រូវការ
ក្នុងសម័យមួយនោះឆ្នាំ1939មានលោកគ្រូចៅអធិការមួយអង្គនាមអុកអែមចង់បានសិទ្ធិធម៌មួយមុខក្នុងការដែលលោករៀបចំបុណ្យមួយលោកក៏បានអរតនាព្រះពុទ្ធឃោសាចារ្យរៀបរៀងធម៌នោះដើម្បីលោកនឹងយកទៅបោះពុំចែកជាធម្មទានក្នុងពេលបុណ្យដោយមានការមមាញឹកក្នុងថ្នាក់លោកជាចាងវាងរងសាលាបាលីជន់ខ្ពស់ពុំមានពេលនឹងរៀបរៀងបានព្រះពុទ្ធឃោសាចារ្យជូណាតក៏ប្រគល់ភារៈឲ្យព្រះបាឡាត់ឃោសនៈហែមជៀវរៀបរៀងធម៌ព្រះអាចារ្យហែមជៀវក៏ទទួលភារៈដោយសេចក្តីគោរពពេលនោះលោកឆ្លៀតសម្បំណាស់ព្រោះលោកក៏រវល់ណាស់ដែរអត្តបទធម៌ដែលលោករៀបរៀងនោះមានចំណងជើងថាទានកថាដែលនិយាយដោយពិស្ដារអំពីការឲ្យទានឈ្មោះទានរបៀបឲ្យទាននិងអានិសង្សរបស់ទានធម៌នោះត្រូវបានពុទ្ធសាសនបណ្ឌិតបោះពុំផ្សាយតាំងពីឆ្នាំ1939នោះដល់គ្រានេះព្រះអាចារ្យហែមជៀវចូលចិត្តធ្វើទានព្រះអាចារ្យហែមជៀវពុំមែនជាអ្នកមានសន្សំបានអីទេប្រកាសដែលលោកបានមកពីទេសនាឬបានមកពីគេប្រគេនផ្សេងផ្សេងលោករមែងចែករំលែកឲ្យសិស្សគណៈនិងអ្នកក្រលំបាកដែលលោកបានជួបប្រទះក្នុងធម្មទេសនារបស់លោកលោករមែងរំលឹកដាស់តឿនថៅកែកហបតីអ្នកមានឲ្យមានសទ្ធាជ្រះថ្លាក្នុងការឲ្យទានឲ្យអ្នកមានមានចិត្តសន្តោសមេត្តាចំពោះអ្នកក្ររួចលោកឆ្លៀតពន្យល់មនុស្សឲ្យមានសមភាពភត្រភាពឲ្យមានការរាប់រកគ្នាទៅវិញទៅមកកុំប្រកាន់ពូជពងខ្ពស់ទាបមានក្រលោកយល់ថាមនុស្សកើតមកមានវេទនារំដូចគ្នាមានសម្រែកកំលៀនដូចគ្នាមានចំណង់ចង់បានសុខសប្បាយដូចគ្នាដូច្នេះត្រូវតែមនុស្សផ្ដល់សង្គ្រោះចំពោះគ្នានិងគ្នាផងជាការពិតណាស់ដែលបង្ហាញនៅគំនិតរបស់លោកនេះនៅក្នុងសិភៅទានកថារបស់លោកលោកបានសរសេរមួយអន្លើថាពួកសត្វទាំងអស់សុទ្ធតែមានសេចក្តីសុខទុក្ខជាប់ទាក់ទងដោយរាងកាយឬថាមានរាងកាយជាទីអាស្រ័យនៅនៃសេចក្តីទុក្ខដោយគេហដ្ឋានជាទីអាស្រ័យនៅនៃមនុស្សជីវិតដែលតាំងនៅបានក៏ព្រោះអាស្រ័យរាងកាយការគ្រប់គ្រងចិញ្ចឹមរាងកាយដោយអាហារផ្សេងផ្សេងក៏ឈ្មោះថាគ្រប់គ្រងជីវិតការរក្សាជីវិតរបស់មនុស្សទាំងអស់ជាភារៈយ៉ាងធ្ងន់ធ្ងរបំផុតសាច់ឈាមស្បែកសរសៃពណ៌សម្បងដែលចម្រើនស្រស់បោះឡើងបានក៏ព្រោះអាស្រ័យអាហារកាលបើប្រាសចាកអាហារហើយសន្តៈគឺរូបដែលចម្រើនជាប់តទៅក៏ឈប់ចម្រើនរាងកាយទាំងមូលក៏ស្វិតស្រពោនថយទៅដែរទាំងជីវិតសោតក៏តាំងបានដោយក្រអាហារជារបស់សំខាន់សម្រាប់ប្រុងជីវិតឲ្យប្រព្រឹត្តទៅសំដូចបាលីថាសัพเพសត្តាអាហារតរតិកាពួកសត្វរលរូបមានជីវិតតាំងនៅបានព្រោះអាហារវត្ថុដតីក្រៅអំពីអាហារនោះទៀតជួនជាតិមនុស្សត្រូវមានលំនៅសម្រាប់ជាទីជ្រកកោនសម្ពុតសម្រាប់ស្លៀកដណ្ដប់ថ្នាំសម្រាប់កែរោគក្នុងគ្រាដែលត្រូវការវត្ថុអំបាននេះសុទ្ធតែជារបស់សម្រាប់ឧបត្ថម្ភទុបទល់ជីវិតដោយពិតបើប្រះចាក់របស់ណាមួយជីវិតរមែងតាំងនៅបានដោយលំបាកជនជាតិមនុស្សនោះតែមានចំណេះវិជ្ជាឬកម្លាំងកាយកម្លាំងបរិបូរណ៍ត
ើបអាចស្វែងរកអាហារបានបរិភោគរកទីអាស្រ័យនិងគ្រឿងប្រើប្រាស់សម្រាប់ជួយជីវិតបានគ្រប់គ្រាន់ល្អចំណែកមនុស្សដែលគ្មានចំណេះវិជ្ជាខ្សោយកម្លាំងឬឥតគុណសម្បត្តិណាមួយក៏មិនអាចរក្សាជីវិតរាងកាយឲ្យរស់នៅតាមទំនើងខ្លួនឯងបានឡើយមនុស្សបែបនេះត្រូវអាស្រ័យពឹងផ្អែកនឹងអ្នកដទៃឲ្យគេជួយចិញ្ចឹមជីវិតរបស់ខ្លួនជាដរាបគឺឲ្យជួយប្រាប់អបាយក្នុងការចិញ្ចឹមជីវិតការរក្សារាងកាយនិងការរក្សាចិត្តឲ្យតាំងនៅដែលល្អព្រោះថាមនុស្សក្នុងលោកទាំងអស់រមែងមានវាសនាឬគុណសម្បត្តិនិងកម្លាំងផ្សេងផ្សេងគ្នាចំណែកខាងមនុស្សដែលខ្សត់ខ្សោយវាសនានិងគុណសម្បត្តិឬខ្សោយកម្លាំងកាយនិងសំងំនៅតាមទំនើងខ្លួនឯងមិនបានត្រូវធ្វើសមាគមរកគុកមនុស្សដែលសម្បូរវាសនានិងគុណសម្បត្តិឬកម្លាំងកាយឲ្យជួយណែនាំបង្ហាត់បង្រៀនជួយជ្រោមជ្រែងរបស់ឬភោជនាហារសម្រាប់ចិញ្ចឹមជីវិតមនុស្សដែលមានវាសនានិងគុណសម្បត្តិខ្ពង់ខ្ពស់ក៏ត្រូវតែទទួលអភិបាលរក្សាមនុស្សដែលនៅតូចតួនខ្ចីឬថោកទាបជាងខ្លួនដោយកិច្ចបង្រៀនប្រៀនប្រដៅនិងទ្រព្យសម្បត្តិជាដើមទុនឬអាហារសម្រាប់បរិភោគរាល់ថ្ងៃជាដរាបដោយមេត្តាបៃតាជាប្រធាននៃបុត្រធីតាការឲ្យអាហារឬគ្រឿងប្រើប្រាស់គ្រប់យ៉ាងនេះជាកល្យាណបវណីជាទំនៀមមួយដ៏ពិសេសជាប់មកតាំងពីមុនពុទ្ធកាលតាមបាលីលោកហៅថាទានៈប្រែថាការឲ្យបុគ្គលខ្លះក្នុងលោកនេះជាអ្នកមានចិត្តអាណិតតូចតន់ទៅរកមនុស្សសត្វដទៃហើយបានឲ្យគ្រឿងបរិភោគដោយសេចក្តីអាណិតតាមយ៉ាងមិនអាស្រ័យយកកម្លាំងប្រើប្រាស់ការឲ្យទានដូច្នេះហៅថាករណាតបុគ្គលខ្លះយល់ច្បាស់នៅរឿងគុណបការៈឬគុណសម្បត្តិរបស់លោកអ្នកមានគុណមានមេត្តាបិតាគ្រូអាចារ្យឬលោកអ្នកត្រួតត្រងនៅគុណមានសិលគុណជាដើមឬធ្វើទានចំពោះលោកអ្នកមានគុណនោះការឲ្យទានដូច្នេះហៅថាបូជាទានឬបដិការទានមនុស្សពួកខ្លះជាអ្នកមានចិត្តទូលំទូលាយចង់ឲ្យប្រយោជន៍ចង់ឲ្យសេចក្តីសុខសេចក្តីចម្រើនដល់អ្នកដទៃដែលញាតិកាសាលោហិតឬមិត្តសម្លាញ់ឬជាមនុស្សរួមជាតិជាមួយគ្នាដែលល្មមទទួលអំណោយការសង្គ្រោះបានហើយចែកទ្រព្យសម្បត្តិជាដើមទុនក្តីគ្រឿងបរិភោគក្តីគ្រឿងប្រើប្រាស់ក្តីដើម្បីទំនុកបំរុងជួយជាកម្លាំងសង្គ្រោះឲ្យកើតប្រយោជន៍ស្មើមុខគ្នាឡើងការឲ្យទានដូច្នេះហាក់អនុគហទានឬសង្កហទាននេះគ្រាន់តែសម្រងខ្លីមួយដែលយើងយកមកចេញពីទានកថារបស់លោកដែលសរឲ្យឃើញថាលោកជាអ្នកឲ្យទាននិងជាអ្នកចូលចិត្តសង្គ្រោះចំពោះគ្នានឹងគ្នាជាពិសេសចំពោះជនរួមជាតិខ្មែរនេះតែម្ដងនេះគឺជាតម្លៃនៃគុណធម៌របស់លោកមួយផ្នែកយ៉ាងសំខាន់នៅក្នុងពេលនោះដែលប្រទេសយើងនៅក្រោមអំណាចបារាំងមានអ្នកស្នេហាជាតិមួយចំនួនមានចិត្តមោះមុតឥតខ្លាចគុកច្រវាក់ឥតខ្លាចស្លាប់ឥតខ្លាចចោលស្រុកបានលោកលាក់បបួលគ្នាធ្វើការតស៊ូប្រឆាំងបារាំងក្នុងបណ្ណាវីរៈជនទាំងនោះមានលោកសឹងឧថានជាមេដឹកនាំបាននាំគ្នាធ្វើបដិវត្តឡើងការបដិវត្តនេះត្រួតត្រាយឡើងក្នុងឆ្នាំ1936
តាមផ្លូវសាព័ត៌មានសាព័ត៌មាននេះមានគោលបំណងសរសេរដាស់តឿនក្រើនរំលឹកប្រជាជនខ្មែរពេលនោះឲ្យមានសេចក្តីសង្ឃឹមឲ្យមានសេចក្តីក្លាហានរាប់រយពន្យល់អំពីតម្លៃនៃឯករាជ្យប្រទេសឲ្យចេះតស៊ូប្រជាជនខ្មែរគ្រានោះកាលបើបានឃើញកាសែតនេះក៏ដូចជាមានស្មារតីភ្លឺថ្លាគ្រប់គ្នាចេះស្រឡាញ់សិទ្ធិសេរីភាពឯករាជ្យស្រុកទេសឡើងពួកបដិវត្តគឺពួកអ្នកសារព័ត៌មាននគរវត្តចំនួននោះមានប្រជាប្រិយភាពណាស់មានព្រះសង្ឃអ្នកស្រែចម្ការរដ្ឋត្រីរាជការស្រឡាញ់រាប់អានកាន់តែច្រើនហេតុការណ៍ទាំងនោះនាំឲ្យរាជការអាណាព្យាបាលមានការចាប់អារម្មណ៍ហើយក៏ចាប់ផ្ដើមតាមដានសកម្មភាពរបស់ពួកនោះជាលំដាប់ចំណែកអត្ថបទដែលសរសេរប៉ះពាល់ខ្លាំងៗលើរាជការឬវិចារណកថាល្អៗរំលឹកខ្មែរឲ្យចេះស្រឡាញ់ជាតិក៏ត្រូវគេដកចេញមិនឲ្យផ្សាយដូច្នេះជួនកាលកាសែតចេញក្រដាសសរទៅទេត្រង់កន្លែងគេដកនោះការនេះជាញឹកញយណាស់ដោយយល់ឃើញថាគ្រាន់តែផ្សាយដំណឹងបណ្ដោះបណ្ដាលស្មារតីខ្មែរឲ្យចេះយល់ដឹងរឿងជាតិតាមផ្លូវសារព័ត៌មានប៉ុណ្ណោះពុំគ្រប់គ្រាន់ទេដោយបារាំងចេះតែដកអត្ថបទល្អៗចេញមិនឲ្យផ្សាយនោះទើបលោកសឹងខាងជំនុំគិតជាថ្មីរកមធ្យោបាយមួយផ្សេងទៀតបន្ថែមលើផ្លូវសារព័ត៌មាននេះគឺបំបែកឲ្យក្រុមដាល់តាកតងផ្ទាល់នឹងប្រជារាស្ត្រនិងក្រុមទាហានជើងក្រហមទាហានជើងខ្មៅព្រមទាំងឃោសនារោគប្រកាសមកបន្តសកម្មភាពបដិវត្តទៀតផងក្រុមនេះមានលោកសឹងវុថាញជាមេនិងមានលោកវុណាច័ន្ទមុលលោកនួនដួងនិងលោកជុំមួងលក្ខជាសមាជិកគឺចំនួននេះឯងហើយដែលព្រះអាចារ្យហិតត្រូវបានមានឈ្មោះរាប់បញ្ចូលទៅក្នុងក្រុមនេះដែរដែលត្បិតកាលការដល់លបីរបស់លោកខាងផ្នែកទេសនានិងខាងបណ្ដោះគំនិតថ្មីនោះនាំឲ្យពួកបដិវត្តនឹកឃើញលោកភ្លៀមហើយចូលទៅប្រស្រ័យទាក់ទងភ្លៀមសូមឲ្យលោកជួយក្នុងផ្នែកឃោសនាអប់រំពន្យល់ប្រជាពលរដ្ឋនេះឯងសម័យនោះទាហានជើងក្រហមនិងទាហានជើងខ្មៅចេះតែទាស់ទែងគ្នាដោយប្រកាន់បពួកបារាំងជាមេទ័ពក៏សូមឲ្យមានព្រះសង្ឃខ្មែរទៅទេសនាទូលមានទាហានទាំងនោះគ្រប់បន្ទាយក្នុងមួយខែម្ដងដើម្បីអប់រំឲ្យមានសីលធម៌និងកិរិយាមារយាទល្អការតចាត់ព្រះសង្ឃឲ្យទៅទេសនាឬធ្វើសន្និសីទដើម្បីអប់រំទាហានតាមលទ្ធិពុទ្ធសាសនាជាភារៈលើពុទ្ធសាសនបណ្ឌិតជួនកាលមានចាត់ព្រះសង្ឃឲ្យទៅទេសនារហូតដល់មកជាដើមកណ្ណកដឹកសំណថាញ់ធ្វើការនៅពុទ្ធសាសនបណ្ឌិតនិងព្រះបណ្ណាល័យដែលរួមអគារជាមួយគ្នាជំនួសក្រុមការជំម៉ៅដែលផ្លាស់ចេញក្រុមបង្កប់នាងកញ្ញាជាតិបារាំងម្នាក់ឈ្មោះ Mel Capellas ដែលមានឋានៈជាអគ្គលេខាធិការនៃពុទ្ធសាសនបណ្ឌិតនិងជាអ្នកគ្រប់គ្រងព្រះបណ្ណាល័យលោកសឹងវុថាញ់ទទួលភារៈជាអ្នកចាត់ចែងព្រះសង្ឃឲ្យទៅទេសនាប្រដៅទាហានជួសនាងកញ្ញាកាបេឡេសម្ល៉េះហើយជាឱកាសល្អរបស់លោកជ្រើសរើសតែព្រះសង្ឃណាដែលស្នេហាចិត្តមុតមមនិងបានពោហាក្បោះក្បាយក្នុងការពន្យល់បញ្ចុះបញ្ចូលទាហានដោយអាស្រ័យធម្មទេសនាពេលនោះព្រះអាចារ្យហែងជៀវក៏ត្រូវបានលោកសឹងវុថាញ់ជ្រើសរើសឲ្យទៅបំពេញបេសកកម្មនេះលោកអាចារ្យហែមជៀវបានទេសនាពន្យល់ទាហានជើងក្រហម
ទាហានជើងខ្មៅឲ្យគ្នារដងលោកបានបង្ហាញឲ្យដឹងថាយើងទាំងអស់គ្នាសុទ្ធតែខ្មៅមានសាច់ឈាមដូចគ្នាបីដូចកូនដែលកើតមកពីម្ដាយតែមួយយើងមិនគួរទាស់ទែងខ្វែងគំនិតគ្នាទេរួចលោកតែងតែឆ្លៀតទេសនាបញ្ឈៀងរំលឹកឲ្យដឹងថាការទាស់ទែងខ្វែងគំនិតគ្នានេះមុខគួរឲ្យស្ដាយណាស់ព្រោះគ្មានប្រយោជន៍អ្វីសោះដល់រូបយើងត្បិតយើងនៅក្រោមអំណាចគេគ្រប់គ្នាទាស់ទែងគ្នាទៅក៏មិនឃើញនរណាក្រាន់បើជាងនរណាដែរបីដូចជាមន់ប្រជុលតើបានប្រយោជន៍អ្វីក្រៅពីការទទួលឈឺចាប់ឆ្លុះធ្លាយរោមសាបឈាមដាបពេញខ្លួននោះឯការចំណេញគឺបានទៅលើមនុស្សដែលជាម្ចាស់នោះទៅវិញទេហើយអំពើនេះលោកប្រព្រឹត្តមករហូតដល់ឆ្នាំ1942ដោយការទេសនាបញ្ឆិតបញ្ឈៀងនេះទាហានខ្មែរទាំងឡាយក៏សឹងបានច្រើនហើយកាន់តែស្គាល់ព្រះអាចារ្យហែមជៀវកាន់តែច្រើនឡើងគេក៏បានភ្លឺថ្លាស្មារតីឡើងចំនួននោះទាហានខ្មែរយើងសាក់ធំបំផុតត្រឹមព្រិនបាលឯចំណែកគិញបារាំងតែងខ្លំសកម្មភាពរបស់ក្រុមបដិវត្តនោះក៏តែងកត់សម្គាល់នៅការដែលលោកអាចារ្យហែមជៀវទេសនានោះជាប្រក្រតីដែរវាដឹងថាលោកគ្រូនេះមានគំនិតបដិវត្តហើយតែវាពុំទាន់បានចាប់ថ្នាក់បានដល់ឡើយចាំសង្ឃាតបន្តទៀតសូមជម្រាបថានៅឆ្នាំ1940អ្នកដឹកនាំបដិវត្តបានទាក់ទងនឹងកងទ័ពជប៉ុនដែលទើបនឹងចូលមកដល់លោកសិនលោកថាញ់បានទៅទាក់ទងយ៉ាងសម្ងាត់ជាមួយនឹងមេទ័ពជប៉ុនតាមរយៈមេហាងឈ្មោះជេណងគូស៊ីដែលតាំងនៅមុខផ្សារចាស់នៅជ្រុងផ្លូវពីគេផ្លូវអុកណាថ្លុងនិងជ្រុងផ្លូវអូហ៊ីយ៉េពតកំបោរដើម្បីសុំជំនួយកងទ័ពរបស់ជប៉ុនឲ្យគេជួយធ្វើអន្តរាគមន៍ផងប្រសិនបើមានការប៉ះខ្លោយបែកករណីដឹងដល់បារាំងនឹងធ្វើបាបនោះមេហាងជេណាន់ស៊ូគីនោះគឺជាមេហាងរបស់ជប៉ុនតាំងសម្រាប់ធ្វើចារកម្មស៊ើបការចំនួនកងទ័ពបារាំងនៅស្រុកខ្មែរដែរមេហាងជេណាន់ស៊ូគីព្រមព្រៀងជួយយើងដោយបញ្ជាក់ប្រាប់លោកសឹងលោកថានថាបើឆ្លោះខ្លោយដោយហេតុការណ៍ណាមួយនោះត្រូវតែប្រញាប់ប្រញាល់រត់ចូលទៅកងគម្រួតយោធាជប៉ុនគឺកន្លែងសង្ជាធនីកាជាតិកម្ពុជាសប្តាហ៍ថ្ងៃនេះគេការពារយើងមិនឲ្យបារាំងចាប់បានលោកសិនលោកថាញ់ក៏ប្រាប់លោកអាចារ្យហែមជៀវនិងអ្នកអស់ឯទៀតឲ្យដឹងគ្រប់គ្នាលោកគ្រូអាចារ្យហែមជៀវតែកាលណាមានឱកាសនិមន្តចេញទៅខេត្តក្រៅតាមការនិមន្តរបស់គេឬដោយមានការអ្វីលោកតែងតែឆ្លៀតយល់បំភ្លឺអ្នកស្រុកអ្នកស្រែឲ្យស្រឡាញ់ជាតិឲ្យអង្អាចឲ្យស្រឡាញ់សេរីភាពការពន្យល់បំភ្លឺរបស់លោកធ្វើឲ្យប្រជាពលរដ្ឋមានការភ្ញាក់រលឹកកាន់តែខ្លាំងឡើងហើយគេនាំគ្នារៃអង្គាសប្រកាសដោយជ្រះថ្លាចូលជាកុសលចំពោះរូបលោកដើម្បីនឹងយកទៅចាត់ចែងជាប្រយោជន៍ក្នុងការបដិវត្តថែមទៀតផងតាំងពីបានចូលខ្លួនជាអ្នកឃោសនាដើម្បីរំដោះស្រុកទេសនេះមកលោកគ្រូអាចារ្យហែងជៀវត្រូវបានគិញបារាំងតាមដានយ៉ាងស្វិតស្វាញដូចជាគេធ្វើឡើងជាមួយអ្នកនយោបាយឯទៀតមានលោកសឹងមកថាំងជាដើមនោះដែរគិញបារាំងតែងរាយការណ៍ប្រាប់ចៅហ្វាយនីរបស់គេរាល់ពេលដែលមានរឿងផ្លែកៗកើតឡើងភ្ញៀវដែលចេញចូលទាក់ទងនឹងលោកគ្រូអាចារ្យហែងជៀវជាញឹកញយនោះគឺមានលោកសឹងមកថាំងចៅសែនកុសលជុំសឹមវ៉ាប៉ាជឿនលោកតិច
តាន់ម៉ៅនិងទីហ៊ានជើងខ្មៅជើងក្រហមខ្លះទៀតព្រះអាចារ្យហែមជីវលោកជាអ្នកមានមេះនិងក្លាហានណាស់សូមបីមិត្តភ័ក្ដិលោកប្រាប់លោកឲ្យប្រយ័ត្នគេធ្វើបាបយ៉ាងណាក៏ដោយការមួយទៀតដែលមាននាំឲ្យលោកមានរឿងកាន់តែច្រើនគឺលោកមិនខ្លាចនឹងនិមន្តទៅទេសនានៅកន្លែងពុទ្ធបរិស័ទណាដែលស្អប់លោកទេឲ្យតែគេនិមន្តគឺលោកនិមន្តទៅលោកជាបុព្វជិតផ្នែកគណៈមហានិកាយទេសល្បីល្បាញតាគេអ្នកប្រកាន់បុរាណនោះធ្វើម្ដេចនឹងសបាយចិត្តដោយសារមានឈ្មោះល្បីល្បាញគ្រប់មជ្ឈដ្ឋានដូច្នោះហើយបានជាលោកគ្រូអាចារ្យហែនជៀវត្រូវបានខ្លាយខ្លួនជាទីដៅនៃចុងព្រួញរបស់គិញបារាំងនិងពួកអ្នកស្អប់គិញបារាំងជាពិសេសដែលគេត្រូវការយកឈ្នះយកស័ក្តិរបស់គេផងគេក៏ខំធ្វើការទាល់តែបានសម្រេចគេយករឿងព្រះអាចារ្យហែមជឿនដែលគេស្ដាប់បានទាំងប៉ុន្មានទៅជម្រាបចៅហ្វាយរបស់គេចៅហ្វាយគិញកាលនោះឈ្មោះប្រជតុនមួយទៀតឈ្មោះសំប្រៃនៅក្នុងសេចក្តីរាយការណ៍របស់គេគឺថាលោកអាចារ្យហែមជឿជាមេដឹកនាំទាហាននិងរាជខ្មែរឲ្យបះបោប្រឆាំងបារាំងគ្រានោះគេក៏ចាត់ទាហានខ្មែរចំនួន15នាក់ឲ្យទៅតាមយ៉ាងស្ងាត់កុំឲ្យបែកការនៅថ្ងៃទី17កក្កដាឆ្នាំ1942ពេលព្រឹកនៅនាយកដ្ឋានរដ្ឋមន្ត្រីគេឃើញចាងវាងគិញម្នាក់និងលេខាធិការខ្មែរ2នាក់កាន់សំណុំរឿងមួយដុំធំបានរាយការណ៍ជំរាបលោកអឹងអ៊ីនាយករដ្ឋមន្ត្រីព្រមទាំងលោកទាសានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងធម្មការនិងមន្ត្រីឯទៀតក្រោយដែលបានជំនុំគ្នាមកលោកទាសានបានបញ្ជាទៅលោកជំនួងដែលពេលនោះធ្វើជាការក្រមបង្គាប់លោកឲ្យទៅនិមន្តលោកគ្រូអាចារ្យហែមជឿមកលោកជំនួងក៏ទៅវត្តបណ្ណាឡោមជួបនឹងលោកគ្រូអាចារ្យហែមជឿហើយទូនិមន្តតាមលោករដ្ឋមន្ត្រីប្រាព្រះអាចារ្យហែមជឿនឹកផ្លែកដែរសួរទៅលោកជំថាតើលោករដ្ឋមន្ត្រីនិមន្តទៅធ្វើអ្វីលោកជុំក៏ទួតាមដំណើរដែលបានឃើញបារាំងមកជំនុំតែពុំបានដឹងជារឿងអ្វីទេក្រោយដែលបានចូលទៅបំពេញកិច្ចនៅរោងពុំសាព័ត៌មាននគរវត្តរួចមកលោកគ្រូអាចារ្យហែមជឿនិងលោកជំនួងក៏ធ្វើដំណើរមកនៅតាមផ្លូវព្រះអាចារ្យហែមជឿមានពុទ្ធដីកានិងលោកជំនួងថាប្រហែលគេនិមន្តទៅនេះដើម្បីសួរព័ត៌មានសកម្មភាពរបស់យើងហើយបើគេសួរយើងឆ្លើយប្រកែកថាតែមិនដឹងទៅរួចលោកមានពុទ្ធដីកាទៀតថាលោកសិនលោកថាញ់មានផ្ដាំនឹងថាបើបារាំងវាដឹងរឿងត្រូវយើងប្រញាប់រត់ចូលទៅឯមន្ទីរកងអាវុធហត្ថជប៉ុនទៅទើបរួចខ្លួនលោកអាចារ្យហែមជឿនិងលោកជំមងយល់ឃើញថាច្បាស់ជាបារាំងវាដឹងរឿងសម្ងាត់ខ្លះហើយពេលនេះប្រហែលជាវាពុំទាន់ធ្វើអ្វីទេវាគ្រាន់តែហៅទៅសួរទេមើលទៅលោកអាចារ្យហែមជឿនិងលោកជំមូងទៅដល់សាលសន្និសីទគណៈរដ្ឋមន្ត្រីលោកអាចារ្យហែមជឿចូលតែមួយអង្គលោកទៅក្នុងកន្លែងប្រជុំក៏ជួបនឹងអស់លោកបារាំងនិងខ្មែរកំពុងរង់ចាំលោកមិនទាន់បានសាកសួរដូចម្តេចផងស្រាប់តែលោកទាសាននិយាយមកថាខ្ញុំករណាឲ្យគេនិមន្តមកនេះគឺដើម្បីសុំផ្សឹកព្រះតេជគុណតែម្ដងព្រះបដិជគុណមានទោសដោយបានបំបះបំបោទាហាននិងប្រជារាស្ត្រឲ្យប្រឆាំងនឹងរាជការអាណាព្យាបាលហើយលោករដ្ឋមន្ត្រីនេះបង្កប់ទៅបម្រើអាវមួយសម្រាប់មក
លោកអាចារ្យហែមជៀវស្រឡាំងកាំងថ្មឹងបន្តិចទើបសួរថាអាត្មាមានបំបះបំបោពីកាលណាមានផុសតាំងត្រង់ណាដែលថាអាត្មាបំបះបំបោនោះលោកទាសានតបថារាជការអាណាព្យាបាលបានតាមសកម្មភាពរបស់ព្រះតេជគុណយូរណាស់មកហើយគេឃើញព្រះតេជគុណប្រព្រឹត្តនោះច្បាស់លាស់ណាស់ច្រើនកន្លែងណាស់ឥឡូវនេះខ្ញុំប្រកាសណាមិនអាចនឹងទូព្រះតេជគុណអ្វីទៀតទេគឺសុំតែផ្សឹកព្រះតេជគុណតែប៉ុណ្ណោះឲ្យទៅជាក្រហស្ថដើម្បីរាជការនឹងស៊ើបសួរតាមច្បាប់តទៅទៀតព្រះអាចារ្យហែមជៀវបាត់ព្រះអស់ត្រឹមនោះលោកយល់ថាអំពើរបស់លោកទាំងប៉ុន្មាននោះមានប្រតិកម្មហើយតាអំពើណាមានប្រតិកម្មអំពើនោះមានតម្លៃខ្ពស់បំផុតត្រូវតែពេញចិត្តនឹងទទួលយកផលរបស់អំពើនោះចុះពេលនោះកំដោះស្បង់ជាពលលោកហើយឲ្យលោកស្លៀកខោអាវដែលជាប្រដាប់បិទបាំងកាយរបស់ក្រហស្ថសុតសាតគ្រាន់តែខ្លាចខ្លួនជាក្រហស្ថសាមញ្ញភ្លាមតម្រួតក៏នាំលោកចេញពីកន្លែងនោះចុះទៅរកឡានដែលចតចាំអេក្រៅរួចបើកបរចេញវឹងទៅមួយរំពេចលោកជំមួងឃើញដូច្នោះធ្លាក់ខ្លាំងក្តុកនឹកថាគេយកលោកអាចារ្យហែងជៀវទៅធ្វើទុះប្រកបហើយចេញម៉ោងធ្វើការលោកជំមួងក៏រត់ទៅជម្រាបលោកសឹងឧថាញ់លោកសឹងឧថាញ់ក៏ប្រាប់ថាឲ្យប្រយ័ត្នខ្លួនរឿងយើងបែកការហើយបរិង្គប្រកាសជាតាមចាប់យើងខ្លះទៀតឲ្យឆាប់រត់ចូលទៅកន្លែងកងអាវុធហត្ថជប៉ុនជាប្រញាប់ព្រមគ្នានឹងពេលចាប់លោកអាចារ្យហែមជៀវនោះបរិង្គក៏បានចាប់ខ្លួនលោកនួនដួងនាំយកទៅទៀតផងដែរនៅឯកុដិរបស់លោកគ្រូអាចារ្យហែមជៀវឯនោះវិញក្រោយគេនិមន្តលោកទៅផុតដើម្បីផ្សឹកនោះពួកគិញបារាំងយួនខ្មែរក៏តាំងចូលឆែកឆេរក៏គោកកាយអស់ពេលប្រហែល2ម៉ោងដើម្បីរកឯកសារដែលគេត្រូវការពេលនោះគេឃើញពួកទាំងនោះរើកកាយទស្សនាវដ្ដីកាសែតសៀវភៅធរនិងក្រដាសស្នាមផ្សេងផ្សេងបាចសាចពាសពេញនៅមុខគាត់ហើយគេយកតែឯកសារណាសំខាន់សំខាន់និងរូបថតរបស់លោកគ្រូហែមជៀវតែប៉ុណ្ណោះសកម្មភាពឆែកឆេរយ៉ាងពិនិត្យពិច័យនេះនាំឲ្យអ្នកឈរមើលសង្កល់ឃើញថាគេនឹងតាមចាប់អ្នកដតេទៀតដែលមានការតាក់ទងនឹងព្រះអាចារ្យហែមជៀវដែលគេបានឃើញក្នុងសម្បត្តិស្នាមផ្សេងផ្សេងនោះតទៅទៀតពុំខានដូច្នេះអ្នកដែលខ្លាចមានទោសឥតជំរះសឹងរួចខ្លួនគ្រប់គ្នាខ្លះគេចភៀសខ្លួនខ្លះទៀតមានរូបថតព្រះអាចារ្យហែមជៀវនោះពុំហ៊ានទុករូបថតនោះទេគេប្រមូលដុតចោលសូម្បីស្រឡាញ់រាប់អានយ៉ាងណាក៏ដោយត្បិតខ្លាចបារាំងតាមស៊ើបអង្កេតសម្បំណាស់សូមបន្ថែមថាមុននឹងមានការចាប់លោកអាចារ្យហែមជៀវនេះសម្ដេចព្រះសង្ឃរាជសពថ្ងៃគឺសម្ដេចសង្ឃរាជជួនណាតកាលនោះលោកបានសុបិនឃើញថាមានរន្ទះបាញ់ត្រូវចិត្តដីធំនៅវត្តអូណាឡោមផងហើយលោកជ្រាបថាប្រកបជាមានរឿងធំហើយរឿងបារាំងចាប់លោកអាចារ្យហែមជៀវមានប្រតិកម្មផ្អើលរំជួលឡើងក្នុងបណ្ដាព្រះសង្ឃនិស្សិតនៃសាលាបាលីជន់ខ្ពស់និងវត្តនានាដែលជាមិត្តភក្តិនិងជាសិស្សរបស់លោកឯក្រុមអ្នកបដិវត្តក៏ប្រញាប់ចាក់ការផ្សាយដំណឹងនេះថែមទៀតទៅគ្រប់វត្តជិតឆ្ងាយតាមមធ្យោបាយដែលអាចធ្វើទៅបានអ្នករត់ការស្វិតស្វាញកាលនោះមានលោកប៊ុនណច័ន្ទមលលោកខាញ់សម្រេចថា
ត្រូវធ្វើបាតកម្មស្រុកគ្នាជាសន្តិវិធីមួយដើម្បីទាមទារឲ្យបារាំងដោះលែងលោកអាចារ្យហែមជៀវនិងលោកនួនដួងមកវិញបាតកម្មនោះត្រូវធ្វើនៅថ្ងៃទី20ខែកក្កដាឆ្នាំ1942វេលាព្រឹកដោយចាត់ឲ្យព្រះសង្ឃឆាន់ពេលព្រឹកឲ្យហើយក្នុងបាតកម្មនោះឥតត្រូវឲ្យមានអាវុធដំបងប្រណុងអ្វីទាំងអស់គឺឲ្យដង្ហែចេញទៅសុំពីបារាំងដោយសន្តិភាពបើបារាំងធ្វើបាបឲ្យទាំងអស់គ្នាខិតខំអត់ធ្មត់សង្កត់ចិត្តកុំប្រឆាំងវាតបវិញឲ្យសោះការយ៉ាងណាទៀតមានជប៉ុនជាអ្នកចាំជួយធ្វើអន្តរាគមន៍ឲ្យលោកប៊ុនច័ន្ទមកក៏នាំកំចាត់មកប្រាប់គ្នាជាពិសេសលោកប៉ាឈឿនលុះដល់ថ្ងៃកំណត់ពេលព្រឹកនោះព្រះសង្ឃបានចេញពីគ្រប់វត្តចិត្តឆ្ងាយមកផ្ដុំនៅណាមួយកន្លែងវត្តអូណាឡោមមួយកន្លែងទើបចេញដំណើរជាក្បួនដើរតម្រង់ទៅកាន់ទីរេសដង់នៅខាងលិចវត្តភ្នំដោយរបៀបរៀបរយនៅខាងមុខក្បួនមានបដាសរសេរថាសូមឲ្យដោះលែងលោកអាចារ្យហែមជៀវនិងលោកនួនដួងមកវិញនិងជ័យយោព្រះពុទ្ធសាសនាជាដើមលោកប៉ាឈឿនជាអ្នកនាំមុខទៅដល់ទីរេសដង់បារាំងមិនព្រមបើកឲ្យចូលទៅពីគ្រោះការឡើយក៏កើតទៅជំរុញរុញច្រានទៅវិញទៅមកបាតកររុញប៉ូលីសបារាំងទៅមុខពួកនោះរុញឲ្យថយក្រោយមកវិញឯលោកប៉ាឈឿនដែលចូលខកទៅក្នុងទីនោះក៏ត្រូវពួកគិញបារាំងចាប់អូសចូលទៅបាត់ការនោះនាំឲ្យបាតកឯក្រៅកើតជ្រួលច្របល់ស្រែកថាវាចាប់គ្នាយើងម្នាក់ទៀតហើយវាមិនចរចានឹងយើងទេត្រូវចូលទៅជួយរំដោះគ្នាយើងមកវិញទើបរញជំរុញទៅមុខយកតែខ្លាំងមែនទែនធ្លាយរបងរបាំងបារាំងមួយផ្នែកពួកបារាំងអត់ពុំបានក៏តាំងច្រានមកវិញដោយប្រើដំបងមកលើបាតកតែម្ដងពួកបាតកមានការឈឺចាប់ក៏សន្ធប់ទៅវិញដោយវាយពួកនោះនឹងកូនតឹងព្រះសង្ឃខ្លះក៏បុកនឹងចុងឆ័ត្រត្រូវក្បាលបារាំងបែកឈាមប្រហាមមួយរំពេចបាតកម្មនេះคลายដោយស្វ័យប្រវត្តិជាអតិកោប្រកັບប្រចាក់គ្នាដោយកម្លាំងពេញបន្ទុកពួកបារាំងនៅខាងក្នុងកោប្រញាប់និយាយទូរស័ព្ទហៅគ្នាមកបន្ថែមជំនួយរំពេចនោះតម្រួតអាវុធគ្រប់ដៃចំនួន2លានមកដល់ភ្លាមពួកបាតកោឃើញថាតស៊ូមិនឈ្នះក៏តាំងដោះដៃរត់ចេញពួកប្រដាប់អាវុធបំបែកវងបាតកោបានតាំងដេញចាប់បាតកោព្រឹកព្រះសង្ឃក៏តាំងបែកខ្ញែកខ្លះចោលឆាត់ខ្លះចោលស្បង់គិតតែអាត្មាខ្លាចបារាំងចាប់បាតកម្មថ្ងៃនេះត្រូវកងកម្លាំងរំលាយទៅឯពួកតម្រួតយោធាជប៉ុនក៏មិនហ៊ានជួយអ្វីដែរព្រោះខុសគម្រោងការដែលថាឲ្យធ្វើបាតកម្មដោយសន្តិភាពនោះអស់ទៅហើយអ្នករួមបាតកម្មមេមេគេត្រូវបារាំងតាមចាប់តទៅទៀតខ្លះរត់ចូលទៅឯវត្តខ្លះចូលទៅស្រែចំការខ្លះរបូតទៅដល់ស្រុកសៀមខ្លះត្រូវបារាំងចាប់បានក្នុងពេលក្រោយមកដូចជាលោកប៊ុនច័ន្ទមលព្រះភិក្ខុប៉ាងខាត់ជាដើមការរំជើបរំជួលនេះនាំឲ្យរដ្ឋាភិបាលអាណាព្យាបាលបិទសាលាបាលីជន់ខ្ពស់នៅថ្ងៃទី18ខែសីហាឆ្នាំ1942ហើយបើកឡើងវិញនៅថ្ងៃទី1ខែធ្នូឆ្នាំ1942បន្ទាប់ពីបានចាត់ការឲ្យមានរបៀបរៀបរយហើយនោះមក
ឯលោកអាចារ្យហែមជីវនិងនួនដួងនោះត្រូវពួកគិញបារាំងយកទៅសាកសួរនៅពុយកោគិញឲ្យថតរូបនឹងផ្ដិតដៃទុកក្រោយមកទៀតមានរូបលោកប៉ាច់ឈឿនម្នាក់ទៀតដែលទើបនឹងចាប់បានក្រោយក្រោយដែលបានសាកសួរហើយគេបញ្ជូនទៅនៅគុកធំទាំងអស់គ្នានៅក្នុងគុកធំមានទុក្ខវេទនាធំណាស់រូបពាក្យថ្លែងពុំបានគេដាក់ខ្នោះឲ្យនៅដេកផ្ទាល់នឹងឥដ្ឋក្នុងបន្ទប់ងងឹតឈឹងពេលបាយទឹកអាហារទាំងអស់សុទ្ធសឹងផ្អូមជូរចានដាក់បាយនោះគឺជាចំណុកដែលគេធ្លាប់ជោគឈាមមកតាមចង្អោបង្គន់គេយកចានរបៀបនេះមកដាក់បាយឲ្យបរិភោគលោកអាចារ្យហែងជីវលោកពុំទទួលទានងាយទេដោយកាន់ខ្លួនថាជាសង្ឃដដែលនៅក្នុងគុកធំនោះមានធនាស្មើឋានរុះរងទេរណកម្មនៅលើទីនោះប្រមាណ10ថ្ងៃទើបគេបញ្ចេញហើយគេដាក់ខ្នោះដៃនាំឡើងរថយន្តមួយចេញទៅទាំង3នាក់នេះមិនដឹងជាគេនាំទៅណាទៀតទេស្រាប់តែរថយន្តនេះឈ្មោះទៅឈប់នៅកំពង់ផែកប៉ាល់ក្រោមទីពីយោនៅមុខផ្ទះលោករេសិដង់ស៊ូបេរីយ៉ាដែលឯនៅនេះជាវិមាននៃរដ្ឋាភិបាលដល់មកត្រង់នេះទើបរល់គ្នាភ្ញាក់ព្រឹកដឹងថាគេបញ្ជូនទៅព្រៃនគរហើយគេឲ្យចុះពីលើរថយន្តហើយបណ្ដើរចុះកប៉ាល់គេឲ្យចុះទៅក្នុងក្លុបកប៉ាល់ដែលនៅងឹតឈឹងលែងដឹងទិសដៅតំបន់អ្វីទាំងអស់ឯដៃនឹងជើងគេដាក់ខ្នោះដដែលអ្នកដាល់បារាំងចាប់ទាំងប៉ុន្មានក្នុងរឿងជាមួយគ្នានេះដែលជាប់ឃុំនៅទីតីពីគ្នាស្រាប់តែជួបគ្នានៅក្នុងកប៉ាល់តែម្ដងមិនដឹងជាប៉ុន្មានម៉ោងទេកប៉ាល់បើកចេញទៅនោះទាំងអស់គ្នាដូចជាក្នុងអន្លង់យប់ជ្រៅងងឹតរកពន្លឺគ្មានលុះត្រាតែកប៉ាល់ឈប់តែម្ដងទើបគេដឹងថាដល់ដំណាក់ហើយបន្ទាប់ពីកប៉ាល់ឈប់មកពួកម៉ាត់ឡូក៏មកបើកឃ្លុបមានពន្លឺចូលគេនាំគ្នាបញ្ចេញទាំងអស់គ្នាឲ្យឡើងមកលើរួចបញ្ជូនតាមឡានទៅទៀតទៅឈប់នឹងអាគារធំចង្ក្រឹងមួយមានផ្នែកសរសេរជាអក្សរបារាំងធំធំថា Prison Central ទើបរាល់គ្នាដឹងថានេះគឺជាគុកធំនៃព្រៃនគរហើយរំពេចនោះគេបណ្ដើរចូលទៅក្នុងគុកនោះភ្លាមគេឲ្យផ្លាស់សម្លៀកបំពាក់ចាស់ចេញឲ្យស្លៀកពាក់ខោអាវខាងគុកគេវិញរួចនាំចូលទៅក្នុងសាលធ្នើរជាន់ទី4សាលលេខ3គុកធំនេះមានអាគារតូចធំជាច្រើនខ្លះមួយជាន់ខ្លះពីរជាន់អាគារដែលធំហើយវែងជាងគេមាន2សង់ជា4ជាន់អាគារទាំងអស់ផ្នែកទី1នៃសាលធំគេឲ្យមនុស្សទោសខ្មែរនៅឯផ្នែកទី2សម្រាប់អ្នកទោសយួនលោកអាចារ្យហែមជីវលោកនួនដួងលោកប៉ាឈឿនសន្តានហេវហត់រវើយណាស់ទៅហើយនោះត្រូវបញ្ជូនឲ្យទៅខាងខ្មែរពេលដែលចូលទៅដល់នោះបារាំងជាអ្នកនាំបានទៅនិយាយនឹងខ្មែរម្នាក់ដែលមានរាងមៀតមមក្រអាងរាល់គ្នាយល់ថាប្រហែលជាកាប់រ៉ាល់គុកនៅទីនេះនៅក្បែរអ្នកនោះឯងមានអ្នកទោសមៀតមម4ទៅ5អ្នកថែមទៀតអមក្នុងពេលអ្នកទាំង3អ្នកកំពុងឈួរពិនិត្យមើលគេនោះស្រាប់តែមានអ្នកទោសផ្សេងម្នាក់ដើរមកជិតលោកអាចារ្យហែមជីវហើយខ្សឹបតិចៗថាណែ
ខ្ញុំអាណិតអ្នកឯងណាស់ខ្ញុំសូមប្រាប់អ្នកឯងឲ្យដឹងខ្លួនមុនកុំឲ្យគេធ្វើបាបទាន់ខ្ញុំសូមប្រាប់ថាអ្នកដែលបារាំងកំពុងនិយាយរកនេះគឺកាប់បារាំងត្រួតត្រាអ្នកទោសខ្មែរគាត់កាចសាហាវណាស់គេហៅគាត់ថាដៃបែវតាមពាក្យយួនកាប់បារាំងនោះជាខ្មែរកម្ពុជាក្រោមជាទាហានជាប់ទោសយូរហើយពួកអ្នកឯងចូលទៅត្រូវមានការគោរពសំពះគាត់ដោយស្ដាច់ហើយត្រូវពោលពាក្យសុំជ្រកកោនគាត់ផងទើបសុខខ្លួនបើមិនដូច្នោះទេនឹងត្រូវគាត់ពួកគាត់វាយដំច្រំធាក់ឥតប្រណីឥឡូវហ្នឹងនិយាយប្រាប់ដូច្នោះហើយអ្នកទោសនោះគេចខ្លួនបាត់ទៅឯព្រះអាចារ្យហែមជីវក៏រហ័សកេះប្រាប់លោកជាសិស្សឲ្យចាំធ្វើតាមពាក្យគេប្រាប់ពេលនោះបារាំងថយទៅវិញកាប់រាល់គុកក៏ហៅអ្នកទោសថ្មីថ្មីទាំង3អ្នកមកលោកនួនដួងចូលមុនគេលុតជង្គង់វាទៅជិតលើកដៃសំពះកាប់រាល់នោះសួរដោយទឹកមុខកាចថាឯងមានរឿងអីបានជាមកជាប់គុកលោកនួនដួងឆ្លើយថាសូមទោសលោកគេចោទថាខ្ញុំបានបំបះបំបោក្បត់បារាំងក្រំតែលឺថាក្បត់បារាំងដូច្នោះកាប់រ៉ាល់នោះស្រាប់តែស្រែកថាយើឯងហ៊ានក្បត់បារាំងផងណាចាត់ការទៅក่อนយើក្រំតែលឺដូចជាដូច្នោះអ្នកទោសអមអង្គគេទាំងប៉ុន្មាននោះស្ទុះមកទាំងកំរោលវាយទាត់ធាក់លោកនួនដួងដួលស្រឡប់ត្រលឹងរមៀលធ្លាក់ពីថ្នាក់លើតាមចន្ទើមកក្រោមសំឡប់ឈឹងលោកអាចារ្យហែងជីវនឹកខ្លោចសះលុះដល់វេនលោកចូលដល់សំពះនិយាយហោហាថាសូមទោសលោកម្ចាស់ខ្ញុំបាទនេះជាលោកសង្ឃទេគេផ្សឹកមកព្រោះខ្ញុំទេសនាពន្យល់ប្រជាជនបងប្អូនខ្មែរឲ្យចេះដឹងផ្លូវល្អគិញបារាំងស្អប់ខ្ញុំចោទខ្ញុំថាក្បត់បារាំងទៅសូមលោកមេត្តាផងកាប់រ៉ាល់នោះដូចជាភ្ញាក់អូអ្នកឯងជាលោកសង្ឃទេខ្ញុំបាទជាលោកសង្ឃឯម្នាក់ទៀតនោះជាសិស្សរបស់ខ្ញុំជាអាចារ្យបង្រៀនមានរឿងដូចខ្ញុំដែរសូមលោកម្ចាស់មេត្តាផងទៀនប្រុសអូពួកអ្នកឯងជាមនុស្សស្លូតត្រង់ទេមិនមែនជាចោរអីទេអាអញអត់អោនឲ្យខ្លះទើបកាប់បារាណុបង្គាប់ទៅអង្គរៈទាំងប៉ុន្មានឲ្យជួយលើកលោកនួនដួងមករឹតច្របាច់ឲ្យដឹងខ្លួនលោកអាចារ្យហែមជីវនិងលោកនួនត្រូវគេដាក់ឲ្យនៅជាមួយគ្នាហើយលោកប៉ាឈឿនគេដាក់នៅកន្លែងផ្សេងកន្លងប្រហែល10ថ្ងៃស្រាប់តែឃើញគេបញ្ជូនអ្នកទោសជាគ្នាមកពីទីក្រុងភ្នំពេញទៀតគឺលោកមានប៊ុនច័ន្ទម៉ោនិងភិក្ខុប៉ាងខាត់ជាដើមលោកអាចារ្យហែមជីវក៏ប្រញាប់និយាយប្រាប់កាប៉រ៉ាល់នោះជាស្រេចថាសូមលោកអណិតកុំធ្វើបាបទើបមកដល់ថ្មីថ្មីនេះឡើយគឺជាគ្នាខ្ញុំមានរឿងរ៉ាវដូចខ្ញុំដែរសូមអាណិតទៅកាប់រ៉ាល់នោះក៏ងក់ក្បាលថាអើមិនអីទេមិនវេទដំច្រំធាក់ទេតែត្រូវធ្វើការជាទម្ងន់ដោយគេឯងធម្មតាអ្នកទោសដែលទៅក្រោយនេះក៏បានធូរខ្លួនបន្តិចដោយសារលោកអាចារ្យជួយនិយាយសម្រួលចំពោះកាប់រ៉ាល់ដល់ខូខូនោះលោកអាចារ្យហែមជីវថ្មីត្បិតតែជាប់ឃុំឃាំងលោកឆ្លៀតប្រាប់អ្នកទោសគ្នាថាឲ្យខំអត់ធ្មត់ទៅយើងជាអ្នកត្រួតត្រាយខ្លួនឲ្យគេដាល់ហើយរមែងតែ
ពើប្រទះគ្រោះថ្នាក់ដូច្នេះឯងលោកអាចារ្យហែមជីវលោកពិសាបាយតែពេលព្រឹកប៉ុណ្ណោះបាយល្ងាចលោកទុកឲ្យលោកទោសក្រហោះមានលោកប៊ុនច័ន្ទម៉ោជាដើមអ្នកទោសសំខាន់សំខាន់ដែលត្រូវគេហៅទៅកាត់ទោសមុនគេនោះមានរូបលោកអាចារ្យហែមជីវប៉ាចឈឿនខ្លួនឌួងប៊ុនច័ន្ទម៉ោបន្ទាប់ពីបានសាកសួរតាមខដែលគេចោទថាយើងក្បត់បារាំងនោះហើយគេបានទៅជំនុំគ្នាមួយសន្ទុះហើយចេញមកវិញគេស្រែកប្រកាសទោសឲ្យទាំងអស់គ្នាដឹងលោកប៉ាឈឿនអ្នកឯងត្រូវទោសប្រហារជីវិតឈ្មោះហែមជីវអ្នកឯងត្រូវទោសប្រហារជីវិតឈ្មោះមួនឌួងអ្នកឯងត្រូវទោសប្រហារជីវិតឈ្មោះប៊ុនអ្នកឯងត្រូវទោសគុក5ឆ្នាំនិងនិរទេស15ឆ្នាំមិនឲ្យចូលស្រុកហើយត្រូវរឹបអូសយកទ្រព្យសម្បត្តិទាំងអស់ក្រោយនោះគេបញ្ជូនទៅគុកធំវិញនៅនឹងគុកធំនោះអស់ពេលជាង2ខែទើបគេបញ្ជូនអ្នកទោសខ្លះទៅកោះត្រឡាចហើយលោកទាំង3នោះត្រូវរងចាំស្ដាប់សេចក្តីសម្រេចសម្រាប់ទោសរបស់លោកសេនាប្រមុខពេតាំងប្រមុខរដ្ឋនៃប្រទេសបារាំងជាចុងក្រោយការរងចាំនេះត្រូវរងកម្មយ៉ាងទរុននៅគុកព្រៃនគរអស់ពេលយ៉ាងយូរក្រៃលែងប្រហែល6ទៅ7ខែក្រោយមកទើបគេប្រាប់ថាលោកសេនាប្រមុខពេតាំងសម្រាប់ទោសពីប្រហារជីវិតមកត្រឹមទោសអស់មួយជីវិតវិញក្នុងខែមិថុនាឆ្នាំ1943គេក៏បញ្ជូនអ្នកទាំង3ទៅកាន់កោះត្រឡាចនៅក្នុងគុកកោះត្រឡាចគេដាក់អ្នកទាំង3នៅលេខ4ជាកន្លែងទោសអុក្រិតអស់អាយុទាំងអស់គ្នាគុកនោះគេឲ្យអ្នកទោសវិញខ្សែពួរនឹងធ្វើរបស់ផ្សេងផ្សេងតាមតែបារាំងបង្គាប់នៅគុកទី4គេហាមតឹងរឹងណាស់មិនឲ្យមនុស្សផ្សេងទៅសាកសួរសុខទុក្ខមនុស្សទោសដែលនៅក្នុងនោះសោះឡើយប៉ុន្តែលោកប៊ុនច័ន្ទម៉ុលដែលមកជាប់ទោសមុនហើយដែលមានវាសនាធ្វើជាកប្បរាល់អ្នកទោសម្នាក់ដែរនោះបានលបលាក់ផ្ញើរបស់របរតិចតួចទៅឲ្យអ្នកទាំង3ដែរប៉ុន្តែសេចក្តីលំបាកទុក្ខវេទនាដោយខ្លួនជាអ្នកទោសរងទារុណកម្មបូកនឹងធាតុខុសគ្នានៃធម្មជាតិបានធ្វើឲ្យលោកអ្នកទោសទាំង3នេះមានរោគាភិជាបៀតបៀនជារឿយៗហើយនៅទីបំផុតលោកអាចារ្យហែមជីវមានរោគមូលជាខ្លាំងឯលោកនួនឌួងកើតរោគស្ពឹកដៃជើងលោកនួនឌួងដោយពេទ្យចេះតែចាក់ថ្នាំគ្មានប្រសិទ្ធភាពច្រើនមកជុលពេកក៏ទៅជាកើតបោះត្រង់ត្រគាកហើមយ៉ាងធំពេតក៏វះយកខ្ទុះចែងយ៉ាងវេទនាបំផុតឯលោកអាចារ្យហែមជីវឈឺដាបមែនតែនងើបលែងរួចចុករមូលស្លេកស្លាំងអស់គ្មានសង្ឃឹមឡើយគ្រូពេទ្យនៅកោះត្រឡាចគ្មានថ្នាំអ្វីព្យាបាលអ្នកជំងឺទេហើយចំពោះជំងឺមូលនេះក៏មិនដឹងជារោគថ្នាំអ្វីដាក់ផងពេទ្យនោះយកតែទឹកសមុទ្រឬទឹកកំបោរស្ពួរសមកឲ្យផឹកបញ្ចុះប៉ុណ្ណោះដោយឃើញថាអ្នកទាំងពីរដាប់មែនទែនគេបញ្ចេញទៅដាក់នៅសាលពេទ្យលោកប៊ុនច័ន្ទម៉ោបានដឹងក៏ស្កាត់មកមើលអ្នកទាំងពីរឃើញលោកអាចារ្យហែមជីវដាប់បំផុតមុតមានធរៈទេក៏និយាយជួលកម្មករពេទ្យនៅទីនោះថាបើអ្នកជំងឺនោះស្លាប់
សូមមេត្តាកប់ខ្មោចដោយឡែកផងកុំកប់លីឡំជាមួយខ្មោចដតីរួចក៏ឲ្យប្រាក់ខ្លះទៅកម្មករពេទ្យនោះនៅកោះត្រឡាចនេះមានពេលខ្លះមនុស្សស្លាប់ច្រើនគេយកទៅកប់5ទៅ6នាក់តែក្នុងរណ្ដៅមួយក៏មានលោកពុនច័ន្ទមកយល់ថាលោកអាចារ្យហែមជីវអស់មានអ្វីនឹងជួយកែកើតហើយបើស្លាប់ទៅគាត់នឹងត្រូវចំណាំកន្លែងភ្នោរបស់លោកអាចារ្យតទៅទៀតហេតុនេះទើបគាត់ជួលគេឲ្យចាំកប់ដោយឡែកនោះចំណែកលោកអាចារ្យហែមជីវក្រោយនោះរោគាពីតកំរើកខ្លាំងមែនទែនចុកស្វាយមាត់អស់ហើយលោកនុននៀលទៅរកលោកនួនដួងជាសះលោកនួនដួងក៏ខំក៏កិលមករកដែរលើកក្បាលលោកអាចារ្យជាគ្រូដាក់ហើយជួយរឹតច្របាច់ពោះឲ្យគ្រូដោយគោរពឯទឹកភ្នែកក៏រអិលចុះទៅលើទ្រូងអាចារ្យជាគ្រូលោកអាចារ្យហែមជីវក៏មានទឹកភ្នែករលីងរលងមកដែរដោយឈឺចាប់ពេកនិងដោយអាណិតគ្នាទៅវិញទៅមកផុតថ្លែងដោយដឹងខ្លួនឯងច្បាស់ថាអស់មានជីវិតទៅទៀតហើយលោកអាចារ្យហែមជីវបាននិយាយខ្សោកខ្សោទៅកាន់លោកនួនដួងថានួនដួងយើងវេទនាណាស់ហើយអញមើលទៅមិនរស់ទេមុខជាស្លាប់ពេលនេះហើយដួងឯងនៅក្រោយខំថែខ្លួនបន្តិចក្រែងមានអាយុនឹងចាំមើលព្រឹត្តិការណ៍ស្រុកទេទៅទៀតផងលោកនួនដួងនិយាយទៅកាន់លោកអាចារ្យវិញថាព្រះតេជគុណខ្ញុំអាណិតព្រះតេជគុណណាស់ប៉ុន្តែមិនដឹងនឹងធ្វើម្ដេចយើងទាំងពីរអ្នកកំសត់ពេកណាស់សូមជម្រាបថានួនដួងហៅលោកគ្រូអាចារ្យហែមជីវថាព្រះតេជគុណតាមទំនប់ខ្លួនជាសិស្សមកជាដរាបលោកអាចារ្យមានស្មារតីរឹងនៅតែនិយាយខ្សោខ្សោទាំងចុករមួលមកថានួនដួងខ្លួនអញមិនខ្លាចសេចក្តីស្លាប់ទេតែអញមកនៅនឹកស្ដាយត្រង់មិនបានឃើញស្រុកយើងបានឯករាជ្យតែម្យ៉ាងប៉ុណ្ណោះលោកនួនដួងឥតតបទៅវិញទេចេះតែខំរឹតដោយថ្នាក់ថ្នមទីបំផុតលោកគ្រូអាចារ្យក៏សំលឹងមុខសិស្សដោយខ្ជិតខ្ចង់រួចលោកក៏រលត់ដង្ហើមទៅក្បាលលោកនៅកៅលើផ្លូវសិស្សដដែលលោកនួនដួងក៏ឱនក្បាលទ្រូបទៅលើទ្រូងគ្រូដោយគោរពទឹកភ្នែកហូរហែងជាថ្មីស្រដីម្នាក់ឯងថាអោលោកគ្រូខ្ញុំលោកចាក់ចោលខ្ញុំទៅហើយជាសម្ដីពោពេញដោយសេចក្ដីស្រណោះសមុទ្រចិត្តឥតថ្លែងបានក្រោយមកពេទ្យក៏ចូលមកយកសពលោកអាចារ្យទៅពេលយកសពនោះលោកនួនដួងហូរទឹកភ្នែកម្ដងទៀតលោកតាមមើលឃើញគេយកសពព្រះអាចារ្យទៅដាក់លើកន្ទេលមួយស្អាតហើយរុំនឹងក្រមាថ្មីមួយរួចហើយមានខ្សែចងត្រឹមត្រូវលោកនួនដួងតាមមើលទៅឃើញគេលើកសពដាក់លើរទេះកង់3រុញយកទៅលោកមើលឃើញតែត្រឹមនោះក៏ដាក់មុខចុះមកវិញ
បិទភ្នែកមួយសន្ទុះដាច់ខ្សែទឹកភ្នែកដោយធ្លាក់ចុះមកលោកស្រមៃឃើញលោកអាចារ្យហែមជៀវកាលនៅពីឆ្នាំមុនមិនទាន់មានរឿងជាព្រះសង្ឃអង្អាចវៀងវៃពូកែបង្រៀនធ្វើឲ្យសិស្សរីករាយសប្បាយពូកែទេសនាឬស្ដាប់ព្រៀបត្រាលោកនួនដួងនឹកឃើញកាលត្រូវបារាំងចាប់ចងស្រមៃឃើញសេចក្តីទុក្ខវេទនាយ៉ាងមហាអស្ចារ្យនៅក្នុងគុកឥឡូវនេះរូបដែលធ្លាប់មានសម្លេងមានឧត្តមគតិនេះត្រូវបានមករលីសូនចាប់ពីពេលនេះតទៅហើយលោកនួនដួងសង្រេងអាណិតលោកគ្រូអស់ពេលយ៉ាងយូរភ្លេចទាំងក្តីឈឺចាប់របស់ខ្លួនឯងនោះក្រោយមកនោះបុណ្យច័ន្ទមូលមកសួរលោកក៏រាយរាប់តាមដំណើរដែលលោកអាចារ្យហែមជៀវបានទទួលមរណភាពនោះលោកពុនច័ន្ទមូលមានទឹកភ្នែកដែររួចថយទៅវិញរំលងមកជាយូរថ្ងៃលោកក៏មកប្រាប់វិញថាលោកបានឲ្យអ្នកទោសយកដុំថ្មធំធំទៅដាក់ចំណាំធ្នូអាចារ្យធ្នូនោះមានលេខ1113គឺ1113រួចលោកបុនច័ន្ទមូលក៏ខំនិយាយលើកទឹកចិត្តរំលឹកនួនដួងថាខ្ញុំខំកាត់ចិត្តខ្លះកុំឲ្យកើតទុក្ខពេកនាំឲ្យរោគចិត្តត្រួតថែមលើរោគកាយទៀតជាកុសលដែរលោកនួនដួងបានគង់ជីវិតតមកលោកអាចារ្យហែមជៀវបានទទួលមរណភាពក្នុងជន្មាយុ45ឆ្នាំនៅឆ្នាំ1943នៅលើកោះត្រឡាចដាច់ស្រយ៉ាលមានតែប្រវិលសាគរពត់ជុំវិញតែស្រមោលឧត្តមគតិនិងគុណធម៌របស់លោកនៅតែរស័ព្ទកាត់រលកមកចាំងផ្ដិតលើដួងចិត្តខ្មែរគ្រប់គ្នាជានិច្ចពុំបានរលុបរលីតទៅតាមពេលវេលាសោះឡើយខ្មែរស្រកនេះនឹងសកលក្រោយនៅចាំព្រះនាមលោកចាំសកម្មភាពរបស់លោកហើយរំលឹកគុណរបស់លោកជាប្រកដីអ្នករៀបរៀងសូមបញ្ជាក់ឲ្យដឹងច្បាស់ថាបានជាព្រះអាចារ្យហែមជៀវត្រូវយើងតម្កល់តម្កើងព្រោះមកលើលោកជាអ្នកនាំបំភ្លឺនាំផ្លូវក្នុងការសកសាងស្រុកខ្មែរឆ្ពោះទៅរកឯករាជ្យភាពក្នុងសម័យដែលស្រុកនេះនៅក្រោមអំណាចបារាំងអាណានិគមជិះជាន់ធ្វើបាបខ្មែរដោយហេតុតែបានសម្គាល់ថាអាចារ្យហែមជៀវមានឧត្តមគតិស្នេហាហើយមានគុណធម៌ដ៏ប្រសើរនោះទើបគណៈរដ្ឋមន្ត្រីក្រោមអធិបតីភាពលោកសេនាប្រមុខលន់នល់ប្រធានាធិបតីនៃស្ថាប័នរដ្ឋខ្មែរក្នុងសម័យប្រជុំកាលថ្ងៃទី22មីនាឆ្នាំ1972បានសម្រេចរឿងកិច្ចការលោកគ្រូអាចារ្យហែមជៀវក្នុងបណ្ដាលបញ្ហាដែលដាក់ប្រជុំថារដ្ឋាភិបាលបានទទួលស្គាល់នៅអំពើល្អទាំងឡាយដែលព្រះអាចារ្យហែមជៀវបានធ្វើជូនប្រជាជាតិខ្មែរហើយសម្រេចថានឹងចាត់ចែងឲ្យបានផ្ទេរធាតរបស់លោកពីកោះត្រឡាចមករដ្ឋធានីភ្នំពេញយើងវិញក្នុងរឿងនេះរដ្ឋាភិបាលចាត់ឲ្យគណៈប្រតិភូខ្មែរដែលមានរូបលោកពុនច័ន្ទមូលជាអ្នកដឹកនាំឲ្យទៅកាន់ប្រទេសយួនខាងត្បូងគោះទៅកោះត្រឡាចស្រាវជ្រាវរកព្រះអតិធិធិព្រះសັດអាចារ្យនេះយកមកប្រទេសខ្មែរវិញហើយធ្វើបុណ្យរំលឹកនិងដំកើងព្រះនាមព្រះសັດដែលជាអ្នកមេគំនិតម្នាក់ក្នុងបដិវត្តខ្មែរឆ្នាំ1942ដោយដំកល់ដំកើងឋានៈលោកជារដ្ឋបរិសុទ្ធជាតិ
ក្នុងបច្ឆាមរណៈផង។